អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរូបភាពប៉ុន្មានសន្លឹកនេះដែលសមាជិកតាមតន់ពេលកំពុងលេងបៀរត់បាស់ជើងសរព្រាតកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមល្បែងស៊ីសងគឺជាអំពើខុសច្បាប់ដែលយើងទាំងអស់គ្នាមិនគួរប្រព្រឹត្តនោះទេដោយនៅក្នុងរូបនេះអញ្ចឹង ពេលដែលប៉ូលីសតាមចាប់គឺមានសភាពរត់បាស់ជើងសរព្រាតបែបនេះតែហាមយ៉ាងណាក៏នៅតែមិនស្ដាំដោយយោងតាមភេកមួយបានបង្ហោះរូបភាពនៃសកម្មភាពដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនោះក្នុងនោះក៏បានបញ្ជាក់ផងដែរថាដេញតាន់ដឹងតែទុនឆ្អឹងរបូតសរងហើយនាងនាងប្តីមិននៅនាំគ្នាលេងតែល្បែងដល់ពេលក្របន្ទោសព្រំលិខិន បន្ទោសមេបន្ទោសដីចង់បានប្រពន្ធម៉ាក់នឹងអត់ប្រិមិនការងារថ្ងៃនេះក្រុមប៉ូលីសចំ LMF ថតរឿងអប់រំចាសកម្មភាពដែលមានមនុស្សស្រីជាច្រើនរត់បាស់ជើងសរព្រាតនោះតាមពិតទៅគឺជាការថតផលិតរឿងដើម្បីអប់រំតែប៉ុណ្ណោះមិនមែនជារឿងពិតនោះទេ ប៉ុន្តែរូបភាពនេះពិតជាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពេញបណ្ដាញសង្គមតែម្ដងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា